អគុណតេតូនតនឹងហេតុការក៏ដូចជាព្រឹត្តិការណ៍ប្រមានជាបន្តទៀតចាគឺតេតូនតនឹងក្រុមហ៊ុន Royal Group របស់អ្នកឧកញ៉ាគិតមេឃបានចុះកិច្ចព្រមព្រៀងជាមួយនឹងក្រុមហ៊ុនចិនចំនួន2ក្រុមហ៊ុន Royal Group របស់អ្នកឧកញ៉ាគិតមេឃបានចុះអនុសារណៈយោគយល់គ្នាជាមួយក្រុមហ៊ុនចិនចំនួន2កាលពីរសៀលថ្ងៃទី15ខែឧសភាឆ្នាំ2017ក្នុងនោះរួមមានក្រុមហ៊ុន China Railway 17 Bury Group និងក្រុមហ៊ុន Sino Great Wall International Engineering Co Ltd ក្នុងកិច្ចសហប្រតិបត្តិការការសាងសង់និងវិនិយោគបណ្ដាញផ្លូវដែកនៅកម្ពុជានេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រុមហ៊ុន Royal Group សេចក្តីប្រកាសព័ត៌មានរបស់ក្រុមហ៊ុន Royal Group បានបញ្ជាក់ថាក្នុងឱកាសអមដំណើរសម្ដែងកិច្ចមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាចូលរួមវេទិកាខ្សែក្រវ៉ាត់និងផ្លូវសម្រាប់កិច្ចសហប្រតិបត្តិការអន្តរជាតិនិងដំណើរទស្សនកិច្ចផ្លូវការអ្នកអង្គការគិតមេងប្រធានសភាពាណិជ្ជកម្មកម្ពុជានិងជាប្រធានក្រុមហ៊ុន Royal Group បានចុះអនុសារណៈយោគយល់ជាមួយក្រុមហ៊ុន China Railway 17 Bury Group Co Ltd និងក្រុមហ៊ុន Sino Gridwell International Engineering Co Ltd ក្នុងកិច្ចសហប្រតិបត្តិការសាងសង់បណ្ដាញផ្លូវដែកនៅកម្ពុជាក្នុងពិធីចុះអនុសារណៈយោគយល់នេះប្រព្រឹត្តទៅនៅរសៀលថ្ងៃទី15ឧសភាឆ្នាំ2017នៅទីក្រុងប៉េកាំងសាធារណរដ្ឋប្រជាមានិតចិនក្រោមអធិបតីភាពអាដាមប៉ាន់សូសាក់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មដែលមានការចូលរួមពីសមាជិកសភាពាណិជ្ជកម្មកម្ពុជានិងទូរជនចិនផងដែរក្រុមហ៊ុន Royal Group គឺជាក្រុមហ៊ុននាំមុខគេនៅកម្ពុជាដែលគ្របដណ្ដប់លើវិស័យដឹកជញ្ជូនសេវាកម្មហិរញ្ញវត្ថុកសាន្តនិងព័ត៌មានទូរគមនាគមន៍អចលនទ្រព្យនិងបដិសណ្ឋារកិច្ចក្រុមហ៊ុន Royal Group ទទួលបានការអនុញ្ញាតពីរដ្ឋាភិបាលកម្ពុជាក្នុងការសាងសង់និងធ្វើប្រវត្តិការផ្លូវដែកនៅកម្ពុជាក្រុមហ៊ុន China Railway 17 Bury Group Co Ltd គឺជាក្រុមហ៊ុនសំណង់លំដាប់ថ្នាក់ពិភពលោកនិងជាក្រុមហ៊ុនរដ្ឋរបស់សាធារណរដ្ឋប្រជាមានិតចិនដែលមានបទពិសោធន៍ទូលំទូលាយក្នុងវិស័យនិងវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធនៅទូទាំងពិភពលោកក្រុមហ៊ុន Sino Great Wall International Engineering Co Ltd គឺជាក្រុមហ៊ុនចិនដែលបានចុះបញ្ជីក្នុងទីផ្សារមូលបត្រ Shenzhen ដែលមានកិត្តិនាមនៅអាស៊ីខាងការប៉ាន់ប្រមាណគម្រោងសំណង់ក្រុមហ៊ុនទាំងបីបានឯកភាពសហប្រតិបត្តិការសំណង់និងវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធផ្លូវដែកនៅកម្ពុជាហើយភាគីទាំងអស់នឹងពិភាក្សាគ្នាលម្អិតអំពីគម្រោងសក្តានុពលនានាដែលរាប់បញ្ចូលទាំង1គម្រោងផ្លូវដែកភ្នំពេញសៀមរាប2គម្រោងផ្លូវដែកភ្នំពេញព្រំប្រទល់កម្ពុជាថៃ3គម្រោងផ្លូវដែកភ្នំពេញព្រំប្រទល់កម្ពុជាវៀតណាម4គម្រោងផ្លូវដែកលបឿនលឿនភ្នំពេញខេត្តព្រះសីហនុនិងទី5គម្រោងស្ដារនិងជួសជុលផ្លូវដែកពីខ្សែដែលមានស្រាប់ពិធីចរនុសរណៈយោគយល់បានប្រព្រឹត្តទៅប្រកបដោយជោគជ័យក្នុងប្រយាកាសស្និទ្ធស្នាលជាភេតរៈ